ួនឃើញដឹកដៃទាញដៃកូនស្រីយើងនឹងតែមួយតែមកនឹងខ្លាំងអើអើអើកំឡោះដល់បួនខ្ញុំរត់ហើយខ្ញុំរត់ផ្លូវរត់ហើយខ្ញុំរត់ហើយខាងណាមិញចាប់ដៃចាប់ជើងកូនស្រីយើងខ្លាំងខ្ញុំរត់ហើយមើលអើយប៉ាប៉ាកាចម៉ែអើយកុំកាចពេកចុះខ្ញុំរត់ហើយដល់វាដល់វាចាប់ក្បាលដាក់ចេះហើយមែនទេឥឡូវមកចេះមកឥឡូវចេះអឺកំឡោះទាំង4មកម្នេះមកឡើងម្នេះសិនឡើងទៅមើលបងសាន់ជួយបងចាដោយសារកដោច្រើនការគ្រប់គ្រងច្រើនលើសលប់ណាស់ហ៎បន្តទៀតខាងណាចាអូខាងណាអូខេចាំឲ្យអ្នកណាហៅឈ្មោះភីទីភីទីភីទីបាទភីទីអូភីទីមានកដោទៀតបាទអូភីទីរៀងហត់បន្តិចហើយយប់នេះដោយសារកដោច្រើនបាទអូខេអាឡូតបចង់ឈ្នះទេអាឡូប៉ណ្ណឹងសិនចាំវែកក្រោយចាំវែកក្រោយប៉ណ្ណឹងសិនវែកក្រោយមានទៀតវែកវែកក្រោយមានទៀតអាឡូសុំសួរបងប្អូនចង់ថើប top 4អត់វ៉ាវចង់ថើបពលឺអត់ចង់ថើបដាវីនអត់ចង់ថើបតិចម៉ែងអត់ចង់ថើបភីទីអត់អើយយចាអាឡូចេះដើម្បីជារួមសរុបរួមទាំងអស់គឺឲ្យកញ្ញាថនលក្ខណាថើបចំនួនប្រមត់អត់បងអូនគាត់ថាអត់បាទបងអូនក៏បញ្ជាគ្នាណាបាទក៏បញ្ជាគ្នាក៏បញ្ជាគ្នាជាស្រ័យបាទក៏បញ្ជាបាទបាទប្រយ័ត្នធ្លាក់អាយដលបងអូនណាបាទតូចផងបាទយាយចឹងកដោបញ្ជូនរហូតកដោចាយើងយល់ពីទឹកចិត្តនៃការស្រឡាញ់ការគ្រប់គ្រងរបស់បងប្អូនទាំងអស់គ្នាប៉ុន្តែក៏សូមយកយល់អធិស្ឋានដូចគ្នាណាបងប្អូនណាចាអូខេអរគុណច្រើនបាទឥឡូវបងប្អូនយើងសម្រួលអាយ៉ាបត់វិញបើធម្មតាណាចាឥឡូវឲ្យអាយដលរបស់យើងបានសម្រួលអាយ៉ាបត់សិនណាចាឥឡូវចង់ស្ដាប់ពាក្យពេញក្នុងចិត្តពីពួកគាត់ទាំង4នាក់អត់ចង់អត់ចាអូយឆៃវិនសឹកសឹកអីទៅឆៃម៉េងហ្នឹងចាសឹកសឹករឿងអត់កំបាំងមិនអាចប្រាប់បានទេមិនទៀតអីបាក់ចិត្តហើយបាក់ចិត្តនឹងអីគេសុំលែងអូយអូខេឥឡូវយើងរួមសាមគ្គីគ្នាវិញ top 4 top 4អូខេចាឥឡូវសុំឲ្យបងបងខាងក្រុមការងារយើងក៏ផ្ដិតយករូបភាពបាទតាស្លាញ់ពូកោរត់ខ្ញុំដឹងហើយតាមពិតឡើយខ្ញុំគ្រាន់សួរលេងទេបើបងប្អូនអត់ស្រឡាញ់មិនបងប្អូនមកអីថាអត់ចាអរគុណឥឡូវយើងចាពលឺខ្សឹបថាស្អីគេគេសុំលេងលេងអីគេខាងណាសុំលេងខាងណាដាវីនសុំលេងបើមិញនឹងឲ្យគេសុំលេងមិនបើយើងគ្រាន់ឃើញលាក់ពឹបយើងរត់ហេទៅចាប់ដៃគេទាញមកនេះឡើងភ្ញាក់ផ្អើលហ្មងបាទយើងធ្វើចរិតអញ្ចឹងបានគេសុំលេងហ្នឹងមែនអត់ចាបងខ្វះឃើញមិញខ្វះឃើញពឹបឃើញពឹបអលាក់ពឹបទៅចាប់ដៃសិលាចាយាយចាមកអែងខោមាត់អីណាមកផស្រាឲ្យរករឿងលែងប្តីមិនជារណដល់គាត់គូក៏បីតាមិត្តមិនមិនរកនិយាយដាច់គ្នានរណាតត្រងនឹងអែងបានបើអែងមកដកខោមកដកជាឲ្យចាំបើយើងលែងគ្នាឲ្យខ្ញុំតដៅនឹងរណាថាអែងទៅបានណាទេអាក្លាតាទៅបានណាឬឲ្យខ្ញុំដេកអបឆ្នេរ
លោកឯងលោកវល់វល់ខ្ញុំអស់នេះតែចង់បង្វែងបង្វាត់ស្មារតីហើយមិនដឹងខាងណាខាងណៃទេនេះអេហើយវាចង់ចោះចោះឥឡូវចង់ស្ដាប់ពីរឿងក្រុមគូសាខាងនេះអត់តោះឆៃមេងនិយាយតិចទៅបងកាមេរ៉ាជួយចាប់បកកាយបងបូជួយចាប់តិចអត់ទៅចាំតែខ្ញុំសួរតាថ្ងៃការថ្ងៃណាដែរចារៀបការថ្ងៃណាអាដិតសងសាបងចូលចងដៃដៃថាឡៃទូគ្មាននីស័យឡើយជាប្តីអូពេលខ្លះរូបខ្លះខ្ញុំគៀងហ่าបងប្អូនខ្ញុំគៀងស្អាតទៀតណារីក៏មុំចាឲ្យចូលខាងនេះវិញខាងនេះយើងមានរឿងអីអត់យើងមានរឿងអីអត់មិនគួរណាទេនេះចាគួរណាស្តេចមេក៏ថាអត់សុខចិត្តអត់ទេចប់ដាវីនមានរូបពលឺប៉ុន្តែនៅខ្វះរូបគាត់ទាំងពីរមកសុំសៀបតិចក្នុងរូបនេះគេមានណាគេមានតែនេះមិនអត់មានចាអូខេនេះបាទជូនវិញបាទអរគុណចាសំខាន់ស្អាតណាស់ឃើញហ៎បាទហើយស្អាតទេបងប្អូនមនុស្សគេហៀរស្អាតដែរពេលចឹងហៀរស្អាតហើយហើយចោលខាងគ្រូសាខាងនេះវិញអត់មានតកម្មកោអីទេអត់អីទេណាអត់អីទេណាបាទអូអត់អីទេគេមានសុភមង្គលហើយអត់មានអីតកម្មកោទេដោយសារតែអត់មិនសូវបានជួបគ្នាអូខេអរគុណវត្តមានរបស់អ្នកទាំង4នៅមានបទចម្រៀងនៅវគ្គក្រោយជាបន្តទៀតអ្វីដែលកាន់ពិសេសបងប្អូនកុំភ្លេចទៅទៅនៅវគ្គក្រោយជាបន្តទៀតណាចាប៉ុន្តែឥឡូវនេះសូមអោយអ្នកទាំង3ចាគឺភីទីដាវីននិងពលឺសម្រាប់បានប៉ុន្តែទុកតិចមេផ្ដល់កិត្តិយសក្នុងការប្រកាសរង្វាន់ចាឥឡូវសូមជើញសូមផ្ដល់ជូនដល់បងប្អូនទាំង4ទៀតចាអរគុណតិចទៀត